Jumrib suu, bong pon tengah kini, tengah ni pong dah ning kenyam nom yok mok mahok memok tiat hai, dambai mok bong hai jun bong pon. Chani ku chi mon cha ketem so. Chan chang person ba, chang deng tan ning kenyam tver mon ketem so ni baik mic. Som jik bong pon tetam dan tu senapi rubib tver do bong ning kenyam tengah kini na. Chani ku chi kerung som penai timui, min du chi mon jam nun mui kilo kela, ning kenyam kap hai ruik baik ni. បន្ទាប់មកនាងខ្ញុំយកសាច់មាន់នឹងទៅប្រឡាក់អំបិលបន្តិចដើម្បីឲ្យប្រៃឡមឡមហើយនឹងឡើងសាច់រៀងរឹងណាចំពោះការប្រឡាក់សាច់មាន់នាងខ្ញុំប្រើអំបិលចំនួន2ស្លាបព្រាកាហ្វេនាងខ្ញុំអត់ប្រឡាក់យកប្រៃទេចំណែកនេះវិញគឺជាខ្ទឹមសចំពោះខ្ទឹមសបងប្អូនប្រើទៅតាមការចូលចិត្តគ្រឿងផ្សំផ្សេងៗទៀតចាំនាងខ្ញុំបង្ហាញជូនបងប្អូននៅពេលដែលនាងខ្ញុំចាប់ផ្ដើមធ្វើ ជាដំបូងនឹងខ្ញុំចាប់ផ្ដើមដាក់ខ្លាញ់និងខ្ទះឲ្យក្តៅបន្ទាប់មកនឹងខ្ញុំយកសាច់មាន់ដែលបានប្រឡាក់ហើយកាប់រួចបែបនេះយកមកដាក់នៅក្នុងខ្លាញ់និងដើម្បីបំពងសាច់នឹងឲ្យឡើងក្រៀមល្អជាមុនសិនណាចាក្នុងការបំពងមាន់នេះផងដែរបងប្អូនកុំដាក់មាន់ច្រើនពេកបងប្អូនត្រូវមើលទៅលើសមាមាត្រខ្លាញ់ហើយនឹងខ្ទះរបស់បងប្អូនណាបំពងម្ដងបន្តិចទើបមាន់យើងឆ្អិនល្អស្រួយហើយមិនខ្លោចប្រសិនបើបងប្អូនខ្វះកម
ស្រួយល្អមែនតើចាហើយនៅពេលដែលប្រឡាក់អំបិលឡំឡំអញ្ចឹងទៅធ្វើឲ្យសាច់មន់ឡើងរៀងរឹងពេលបំពងទៅកាន់តែមានរសជាតិតែកុំប្រឡាក់ឲ្យប្រៃដូចនឹងខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងយើងប្រឡាក់គ្រាន់តែយកឲ្យសាច់មន់យើងមានជាតិហើយបំពងទៅល្អបែបនេះចាយើងត្រូវបន្ថែមគ្រឿងអីផ្សេងៗទៀតចឹងប្រឡាក់ល្មមៗទៅឆ្ងាញ់ ចាឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ខ្ទឹមសរំលីងឲ្យឈ្ងុយជាមុនសិនចាឥឡូវខ្ទឹមបំពងឡើងរៀងឈ្ងុយហើយនឹងខ្ញុំចាប់ផ្ដើមចាក់សាច់មន់ចូលដើម្បីរំលីងហើយនឹងបន្ថែមគ្រឿងផ្សេងៗចូលទៀតដើម្បីឲ្យកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ណានេះខ្ញុំប្រើម្សៅស៊ុបមន់ចំនួន1ស្លាបព្រាកាហ្វេស្ករសចំនួន2ស្លាបព្រាកាហ្វេបន្ទាប់មកទៀតគឺជាអំបិលចំនួន1ស្លាបព្រាកាហ្វេទឹកស៊ីអ៊ីវដ
ចាប់រៀងខ្ចងនាងខ្ញុំប្រើកន្លះស្លាបព្រាបាយម្រេចនាងខ្ញុំប្រើចំនួនកន្លះស្លាបព្រាកាហ្វេចាដាក់គ្រឿងផ្សំចូលរួចរាល់ហើយនាងខ្ញុំច្របល់សាច់មន់ជាមួយនឹងគ្រឿងផ្សំនឹងឲ្យរលាយចូលគ្នាចាចំពោះភ្លើងវិញបងប្អូនកុំប្រើភ្លើងខ្លាំងពេកទេបងប្អូនដាក់ភ្លើងទាបបានហើយដើម្បីកុំឲ្យសាច់មន់យើងខ្លោចហើយចូលជាតិបានល្អចាអញ្ចឹងសាច់មន់នាងខ្ញុំគឺរួចរាល់ហើយនាងខ្ញុំចាប់ដើមរោយខ្ទឹមល
bong kan ru chit hai nang khlen ao kan ta chngui chngan chai lơ khoen tha ruit roal hai bong boun mon romling chmuoy nang ktom so robos ning khnyom ma cha mon romling ktom so ni bong boun mon cham bach roy srak ktom doy ning khnyom ko ban dae cha tam thomada ke roy tae ktom ling ni na pantae ning khnyom chou chit ban thaim chmuoy nang khlen chngui chngui ye anchang mon ning khnyom ban thaim chmuoy nang srak ktom ma cha lơ ku ban ruit roal hai bong boun mon romling ktom so cha mien ru chit chngui chngan khlang men ten chompuh kreum som ku lomom samrap ning khnyom ma cha ni ku che rupa mon robos krusa ning khnyom tae bong boun ko aich sak lobong tveu totul tien ban dae cha sangkhom tha bong boun ning chul chit neu video da ning khnyom ban bonghan pi mon romling ktom so ni ha cha ku ru chit bong boun aich ban thaim rư ko ban thoy teu tam ru chit da bong boun chang trœu ka phong dae samrap ning khnyom ku ning khnyom totul tien ru chit pnang ល្មមឆ្ងាញ់ប្រៃផ្អែមល្មមឆ្ងាញ់ចាតែបងប្អូនអាចតាមថយតាមការជួយចិត្តទៀតបានណាអញ្ចឹងវីដេអូនេះនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់បងអានជូនដល់បងប្អូនណានិងខ្ញុំសូមអរគុណសូមបងប្អូនជួយ Share វីដេអូនេះឲ្យបានច្រើនផងដែរចាក្នុងគណៈពេលនេះនិងខ្ញុំសូមជម្រាបលាជួបនឹងខ្ញុំនៅឱកាសក្រោយទៀតចាអរគុណ